អគ្គនាយកឧបនាយករដ្ឋមន្ត្រីប្រាក់សុខុនរដ្ឋមន្ត្រីការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនិងជាប្រេសិតពិសេសរបស់ប្រធានអាស៊ានសម្រាប់មីយ៉ាន់ម៉ានិងអាយ៉ាត់ដាំលឹមចុកហ៊ុយអគ្គលេខាធិការអាស៊ានក្នុងឋានៈជាអ្នកសម្របសម្រួលជំនួយមនុស្សធម៌របស់អាស៊ាននិងធ្វើជាសហប្រធានដឹកនាំកិច្ចប្រជុំពិគ្រោះយោបល់ស្តីពីជំនួយមនុស្សធម៌របស់អាស៊ានសម្រាប់មីយ៉ាន់ម៉ានៅថ្ងៃទី6ខែឧសភាឆ្នាំ2022នៅរាជធានីភ្នំពេញនឹងតាមប្រព័ន្ធវីដេអូនេះបើយោងតាមសេចក្តីប្រកាសរបស់ ក្រសួងការបរទេសនៅព្រឹកថ្ងៃទី5ខែឧសភាឆ្នាំ2022កិច្ចប្រជុំពិគ្រោះយោបល់នឹងត្រូវបានអញ្ជើញចូលរួមដោយផ្ទាល់និងតាមប្រព័ន្ធវីដេអូដោយតំណាងជាន់ខ្ពស់មកពីប្រទេសសមាជិកអាស៊ានទាំងអស់ដែលគូក្រៅរបស់អាស៊ានទីភ្នាក់ងារជំនាញអង្គការសហប្រជាជាតិនិងមណ្ដាអង្គការអន្តរជាតិពាក់ព័ន្ធនៅក្នុងប្រទេសមីយ៉ាន់ម៉ាផងដែរកិច្ចប្រជុំពិគ្រោះយោបល់នេះនឹងបដិជីវិតទីការគម្រិតខ្ពស់មួយសម្រាប់អាស៊ានធ្វើការពិភាក្សាប្ដូរផ្ដាំឲ្យមានកិច្ចសន្ទនាមួយដែលមានការជួបពិភាក្សាពីភាគីពាក់ព័ន្ធ ដើម្បីផ្ដល់នូវមតិកាទេអំពីរបៀបក្នុងការជំរុញចំណួយមនុស្សធម៌របស់អាស៊ានឲ្យទៅដល់ប្រជាជនមីយ៉ាន់ម៉ាដែលកំពុងត្រូវការបំផុតដោយឈរលើគោលការណ៍មនុស្សធម៌និងគ្មានការរើសអើងកិច្ចប្រជុំពិគ្រោះយោបល់នេះរៀបចំឡើងក្នុងគោលបំណងដើម្បីពិភាក្សាស្វែងរកដំណោះស្រាយដែលមានការប្រំព្រៀងគ្នាទៅវិញទៅមកលើវិធីសាស្ត្រក្នុងការពង្រឹងបន្តថែមក្នុងការផ្ដល់មនុស្សធម៌នៅមីយ៉ាន់ម៉ាដើម្បីធានាបានថានឹងពុំមាននៅណាមានអ្នកត្រូវបានទុកចោលនោះទេដំណោះស្រាយចំពោះបញ្ហាប្រឈមនានា ពាក់ព័ន្ធទៅនឹងប្រតិបត្តិការរបស់ mechanism សម្របសម្រួលអាស៊ានសម្រាប់ជំនួយមនុស្សធម៌ស្ដីពីការគ្រប់គ្រងគ្រោះមហន្តរាយនិងវិធីសាស្រ្តនានាដែលជួយគ្រប់គ្រងដល់ការផ្ដល់វ៉ាក់សាំងបង្ការជំងឺ COVID-19 ទៅដល់សហគមន៍នានានៅមីយ៉ាន់ម៉ាសម្ដេចភေါងដែរថានៅមុនកិច្ចប្រជុំពីគ្រុយយោបល់ដែលត្រៀមប្រារព្ធនៅថ្ងៃសុក្រទី6ខែឧសភាស្អែកនេះកាលពីថ្ងៃទី2ខែឧសភាកន្លងទៅថ្មីៗនេះប្រមុខរដ្ឋាភិបាលកម្ពុជានិងជាប្រធានអាស៊ានក៏មានជំនួបផ្លូវការមួយជាមួយលោកនៀដាំស្នេត យោធាជាន់ខ្ពស់មីយ៉ាន់ម៉ាមានអង្គឡាំងដើម្បីស្វែងរកដំណោះស្រាយវិបត្តិនយោបាយនៅមីយ៉ាន់ម៉ានាពេលបច្ចុប្បន្នជាមួយគ្នានេះប្រមុខដឹកនាំអាស៊ានបានថ្លែងពីការចង់ឃើញពីការសម្រេចបានវឌ្ឍនភាពនៃអធិភាពបន្តចំនួន3ក្នុងការប្រំព្រៀងជាអត្តកញ្ញាណ5ចំណុចនៅមីយ៉ាន់ម៉ាគណៈមេដឹកនាំយោធាមីយ៉ាន់ម៉ាបានបន្តអេរិយាប័តនិងធានាជួយសម្រួលឲ្យប្រសិទ្ធិពិសេសរបស់ប្រធានអាស៊ានមានឱកាសនាំយកជំនួយមនុស្សធម៌ផ្សេងៗផ្តល់ជូនប្រជាពលរដ្ឋមីយ៉ាន់ម៉ានៅគ្រប់ទីកន្លែងក្នុងការធានាឲ្យមាន ជំនூបជាមួយក្រុមប្រដាប់អាវុធដែលជាគូជម្លោះដើម្បីចំពោះទៅរកកិច្ចព្រមព្រៀងបទឈប់បាញ់នាពេលអនាគត